សួស្តីអ្នកទាំងអស់គ្នាជំពូកទី5ចំណុចទី1 rendering test អញ្ចឹងយើងធ្វើអីក៏ដោយវាមិនមែនថាដំបូងវាត្រូវ perfect ទាំងអស់ទេអញ្ចឹងយើងធ្វើការសាកល្បងសិនតទៅពីការសាកល្បងជោគជ័យមកបានយើងចូលទៅ final អញ្ចឹងការ test នេះគឺមាន3 step ណាទី1យើងចុច F10 តមកយើងមកកាន់ scene យើងមកចុចលើពី start IR ណា start interactive នឹងតមកទៀតយើងនៅក្នុងពូលបាល់របស់កូណាហ្មងណាអូខេឬក៏ដូចគ្នាដែរណាឬក៏យើងចុចបើកផ្ទាំងនៅកូណា visual frame buffer តមកយើងចុចលើពាក្យ start IR ណាឧទាហរណ៍ថាអញ្ចឹងមកណាយើងចុច F10 ណាចុចលើពូលនេះក៏បានឬក៏យើងចុច key F10 function key ហ្នឹងតមកយើងចុចនៅលើពាក្យ scene ណាហើយយើងចុចពាក្យ start interactive ចំណុចខ្លះនេះអូខេនេះ step ទី1ណា step ទី2យើងអាចមកចុចទៅលើ toolbar នេះតែម្ដងណា start interactive rendering in corona visual frame buffer ណាឬក៏យើងចុចលើ tool នេះមកដើម្បីផ្ទាំងនេះចេញហើយយើងចុចលើពាក្យណា render ចុចជាប់អត់មាន click លើវាហ្មងណាចុចមកជាប់ហ្នឹងណាតោះមកយកពាក្យ start IR ពីនោះចេញមកអញ្ចឹងការប្រើនៅrendering IR គឺទំហំវាទូជាកាត់បន្ថយណាអូតូតែម្ដងសម្រាប់ធ្វើការតេសណានេះវាអូតូមកតែម្ដងណាយើងមើលទៅណា500គុណនឹង600ណាអូខេអញ្ចឹងយើងធ្វើការវាមានបញ្ហាខ្លះណាអញ្ចឹងវាបាក់ហ្វមមានដូចជាស្អីគេណាតកតងទៅនឹងណា environment យើងឆែកមើល environment មកណាអត់មានព័ត៌មាន environment ទេនៅក្នុងនេះអូខេចាំយើងចុចលើទៀតណាន់នេះយើងមករកនេះអូខេនេះយើងបិទសិនចុចលើពាក្យ general general ក៏អត់ឃើញដែរអញ្ចឹងនៅក្នុងហ្នឹងព័ត៌មានទាំងអស់ហ្នឹងគឺអត់បានសូលើនេះទេអញ្ចឹងយើងមកនេះយើងមកចុចទៅលើ material យើងវិញហើយយកពេលពួក slat ណា slat material បន្តមកទៀតនៅក្នុង map ណាយើងយកពេលពួក OSL ណា environment អញ្ចឹងមកអូខេនេះដោយសារយើង save ទម្លាក់មក2018អញ្ចឹងព័ត៌មានខ្លះត្រូវបាត់អញ្ចឹងយើងត្រូវប្រើ2021ណារហូតមកគឺអត់បាត់ព័ត៌មានពេលពួក OSL ទេទីយើងយក evening អូខេតោះទៀតបានយកអស់ណាយកអស់ទាំងអស់នេះមកចូលមកក្នុងនេះនេះយើងយក instant អញ្ចឹងវាធ្វើការ refresh ណា refresh នៅទាំងអស់ហ្នឹងហើយយើងដបคลิกដើម្បីគ្រប់គ្រងព័ត៌មានពីមុននៅកន្លែងនេះយើងគូដក1ណាហ្នឹងហើយដក1ឬស្ទុំបន្តិចអូខេណាចេញមកហើយតោះមកទៀតយើងត្រូវស្វែងយល់កន្លែងនេះ rotate នេះបបលណាការដូរនៅទម្រង់ HDRI ណាបបលមុំរបស់វាគឺធ្វើឲ្យព័ត៌មានគឺដូរដែរអញ្ចឹងណាព័ត៌មានដូរដែរឧទាហរណ៍ថាឥឡូវយើងវាយមុំណា45អញ្ចឹងណានេះដូរដែរណាតាំងពីពលឺតាំងពីស្អីគឺដូរដែរ45តោះមកយើងវាយ75ណាយើងតេសម្ដងមួយដល់មួយមកអូខេតោះមកទៀតយើងវាយណា90អញ្ចឹងណាអូខេព័ត៌មានគឺដូររហូតណា125អូខេនេះ145 165អញ្ចឹងមកណា180អញ្ចឹងមកណាអញ្ចឹងព័ត៌មានធ្វើការដូររហូតណាពលឺតកតនឹងពលឺតកតអីគឺធ្វើការដូរអញ្ចឹងណាហ្នឹងអញ្ចឹងនៅគ្នាណាធ្វើការបវលមកណាគេចង់បានរបៀបមិនណាពលឺរបៀបមិនរបៀបមិនអញ្ចឹងនេះជាព័ត៌មានណាពីមុនមកយើងចូលអូតូហើយណាអញ្ចឹងកូណាសាំងគឺយើងអត់ប្រើទេនេះជាការណាឆ្លោះជាមួយនឹងទឹកណាហ្នឹងហើយនេះជា volume line ណា volume line អូខេយើងអាចធ្វើការកែប្រែជាមួយនឹង volume line បន្តិចទៅអូខេណាអញ្ចឹងព័ត៌មានជាមួយនឹងណា volume line យើងអាចមើលយើងអាចចូលក្នុងនេះហើយយើងដកនេះយើងដកវាទៀតមកដកជាមួយនឹង map នេះ
ពីនោះយើងបានហូរណាវលិមឡៃហ្នឹងណាអូខេទៅតាមពណ៌ដែរអ្នកគ្នាចូលចិត្តណានេះជាពណ៌យើងធ្វើការបដូរមកហើយយើងប្រៀបធៀបជាមួយនឹងរូបដែលយើង render អូខេណាអូខេចឹងអ្នកគ្នាធ្វើការបវលទៅតាមប្រភេទដែលគ្នាចង់បានណាឬចឹងទៅណាព័ត៌មានទាំងក្នុងនេះគឺយើងមិនចាំបាច់ឲ្យស្រីវាក៏បានដែរណាតែក្នុងផ្ទះនេះណាឬក៏យើងអាចបិទឆ័ត្រកាមេរ៉ាឬក៏យើងមូខាងនេះបន្តិចណាមូខាងនេះបន្តិចទៅដើម្បីដូចជាមួយនឹងរូប render យើងតែម្ដងណាក៏បានដែរអូខេណាយើងអាចមូជិះតិចមកអេមូមកពាក់ក្តារជិះមកណាដូចរូបដែលយើងបាន render អញ្ចឹងហ្នឹងណាហើយព័ត៌មាននេះយើងទុកអូខេព័ត៌មាននេះយើងទុកឬក៏យើងអាចដាក់កាមេរ៉ាចូលទៅក្នុងទៀតណាអញ្ចឹងដំបូងយើងអាចថា perfect ហ្មងឯណាយើងត្រូវការតេស្តវាសិនណាយើងចង់មើលដំណើរនៃពន្លឺដំណើរនៃពណ៌ណាការធ្វើតេស្តយើងត្រូវអត់បាត់ត្រូវហើយបានយើង stop វាយើងធ្វើការ render final តែម្ដងអូខេចឹងសូមអរគុណអ្នកនរគ្នាសូមជម្រាបលា